បាទសូមស្វាគមន៍រីករាយមកកាន់ Channel Cambodia Freedom របស់ខ្ញុំបាទថ្ងៃនេះខ្ញុំនឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកអាននិងចែកជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់និងទស្សនាផងដែរបាទព័ត៌មាននេះដែលមានចំណងជើងថាសំតែជាប់គុកមែនបរោះខ្លាំងប្លន់ម៉ូតូបានហើយតែលបគ្រឿងបាទបង្ហោះពពាយនៃលោកតាម Facebook មានអីម្ចាស់ឃើញប្តឹងប៉ូលីសចាប់អត់បាច់ទុកស្អែកនៅឯណាដល់នៅណាទេពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសំគប់ពុកមែនតែនបានរួចម៉ូតូគេហើយតែលបគ្រឿងបាទបង្ហោះពពាយនៃលោកទីបំផុតម្ចាស់គេប្តឹងប៉ូលីសចាប់បាទបាទមុននឹងឈានទៅដល់នៃព័ត៌មាននេះសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាជួយចុច Share ម្នាក់មួយ Subscribe ឬពាជាវនិងរកកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះកាលពីកំឡុងខែមេសាកន្លងទៅនេះមានបុរសវ័យក្មេងម្នាក់បានយកកំបិតភ្ជង់ប្លន់យកម៉ូតូ Ducati និងលិខិតស្នាមនៅក្នុងហាងលក់ម៉ូតូមួយកន្លែងដែលបុគ្គលិកបម្រើការនៅតែម្នាក់ឯងបន្ទាប់ពីទទួលបានពាក្យបណ្ដឹងពីជនរងគ្រោះប៉ូលីសបានធ្វើការស៊ើបអង្កេតភ្លាមតាមកាមេរ៉ាសុវត្ថិភាពឃើញទម្រង់មុខយុវជនប្លន់នោះជាឈ្មោះទៅទេសក្រុងថាណាំនៅពេលយប់ដដែលនោះក៏ទទួលបានព័ត៌មានថាជនល្មើសកំពុងតែពពាយនីលក់ម៉ូតូដែលខ្លួនប្លង់បានតាម Facebook ក្រុមខ្លួននៅដាណាំងថែមទាំងទុកលេខទូរស័ព្ទទំនាក់ទំនងទៀតផងហើយប៉ូលីសក៏ដើរតួជាអ្នកតេញពេលបានជួបក៏ចាប់តែម្ដងជាធម្មតាទេបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាមុខរបរច្រើនណាស់តែមិនប្រកបអាជីវកម្មដើម្បីរកប្រាក់ចំណូលមកចិញ្ចឹមជីវិតនិងផ្គត់ផ្គង់គ្រួសារបែរជាប្រកបមុខរបរបានលួចឆក់ប្លន់តែទីបំផុតមិនអាចកិច្ចរួចពីសំណាញ់នេះច្បាប់បានទេបានលទ្ធផលចុងក្រោយមានតែសមត្ថកិច្ចបាទតាមប្រម៉ាញ់វាយខ្នោះនិងដាក់គុកតែប៉ុណ្ណោះបាទបាទសូមអរគុណពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាចង់បញ្ចប់នេះព័ត៌មាននេះក៏សូមគុណបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានស្ដាប់បាទ